បាទជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាដែលចូលចិត្តលេងនៅឆ្នោតយួនសម្រាប់ថ្ងៃនេះផងដែរយើងបានត្រឡប់មកជួបពុកម៉ែបងប្អូនទាំងគ្នាសាជាថ្មីនៅតម្រុយថ្នាក់ឆ្នោតយួននេះហើយតោះអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាមុនចូលតម្រុយថ្ងៃថ្មីក៏សូមពុកម៉ែបងប្អូនទាំងគ្នាកុំភ្លេចជួយចុចឲ្យមេដៃ admin ម្នាក់មួយម្នាក់មួយផងសម្រាប់ជាការលើកទឹកចិត្តហើយតម្រុយថ្ងៃនេះគឺយើងយើងចូលត្រង់ណាបងប្អូនចូលត្រង់តាគេចង់ដឹងថាលេខយើងចូលត្រង់លេខអីខ្លះយើងមកមើលតម្រុយថ្ងៃចាស់សិនទៅអញ្ចឹងលេខពុកម៉ែបងប្អូនគ្នាសម្រាប់ថ្ងៃចាស់ខ្ញុំបានឲ្យពុកម៉ែបងប្អូនគ្នាអូសនៅក្នុង8និងក្នុង20សម្រាប់ពីលេខត្រេងគឺខ្ញុំឲ្យ82 87 29 95ហើយនឹង3លេខខ្ញុំឲ្យ166តោះអញ្ចឹងពុកម៉ែបងប្អូនគ្នាចង់ដឹងថាលេខចេញអីខ្លះយើងមកធ្វើការទៀងទាត់ដល់គ្នាសម្រាប់ប្រហូបលេខគេចេញ87 3លេខចេញ658សម្រាប់អស់ A ពីលេខចេញ52 3លេខចេញ127សម្រាប់ប៉ុស្តិ៍ B ពីលេខគេចេញ84 3លេខចេញ938ប៉ុស្តិ៍ C ពីលេខចេញ38 3លេខចេញ849ហើយនឹងប៉ុស្តិ៍ D ពីលេខចេញ88 3លេខចេញ493ណាពុកម៉ែបងប្អូនគ្នាអញ្ចឹងជាក់ស្ដែងបងប្អូនគ្នាឃើញណាលេខគឺខ្ញុំឲ្យអូស8អញ្ចឹងយើងចូលត្រង់ហូពួកខ្ញុំឲ្យ82 87យើងត្រង់ហូណាពុកម៉ែបងប្អូនគ្នាត្រង់ប៉ុស្តិ៍ហូប៉ុស្តិ៍ B យើងចូល84អូប៉ុស្តិ៍ D យើងចូល88អូអញ្ចឹងពុកម៉ែបងប្អូនគ្នាមើលជាក់ស្ដែងហ្នឹងហើយជាក់ស្ដែងបើសិនជាពុកម៉ែបងប្អូនគ្នាអូឬក៏រង88មកគ្រាប់ទៅគឺចូលហ្នឹងហើយតែយើងអត់ចូលដល់ក្នុង20ទេថ្ងៃនេះអញ្ចឹងជាក់ស្ដែងយើងមើលបងប្អូនគ្នាចូលត្រង់ប៉ុស្តិ៍ហូប៉ុស្តិ៍ហូចូលត្រង់ 3D យើងចូលអូហ្នឹងហើយយើងអត់ចូលដល់ប៉ុស្តិ៍ C ទេហើយបើលេខអត់បានត្រូវទេពុកម៉ែបងប្អូនគ្នា166ហ្នឹងគឺអត់បានត្រូវទេតាអញ្ចឹងតកតងនឹងម៉ោង4គឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនគ្នាឥឡូវយើងចូលមកមើលនៅម៉ោង6ហើយតម្រុយគឺខ្ញុំឲ្យពុកម៉ែបងប្អូនគ្នាដដែលដដែលទេពុកម៉ែបងប្អូនគ្នាហ្នឹងហើយលេខគឺវាថាស្ដាយណាបងប្អូនគ្នាមកក្របមកក្របទេហ្នឹងហើយស្ដាយខ្លាំងមែនតើពុកម៉ែបងប្អូនគ្នាតោះឥឡូវយើងមកមើលនៅម៉ោង6ទាំងអស់គ្នាណាបងប្អូនគ្នាវតម្រុយខ្ញុំឲ្យពុកម៉ែបងប្អូនគ្នាអូ8ត្រេង82 87ហើយនឹងអូ20ត្រេង29 95ឥឡូវយើងឲ្យ166អញ្ចឹងយើងមើលនៅម៉ោង6ពុកម៉ែបងប្អូនគ្នាទៅដល់ក្នុងម៉ោង6បងប្អូនគ្នាប៉ុ A 3លេខចេញ230 946 852អនុប៉ុ A 3លេខនិងប៉ុ A 2លេខគេចេញ6គុត83 33 10គុតប៉ុ B 2លេខចេញ30គុត3លេខចេញ753ប៉ុ C 2លេខចេញ53 3លេខចេញ703និងប៉ុ D 2លេខចេញ33 3លេខចេញ075ចឹងយើងស្ដាយបងប្អូនយើងឲ្យ29នេះមក30គុតស៊ីមកគ្រាប់ពុកម៉ែបងប្អូនគ្នាហ្នឹងហើយហើយយើងអូសចូល83ទៀតហើយបងប្អូនខ្ញុំឲ្យ82ដល់ពេលយើងឲ្យ82វាចេញ83យើងឲ្យ8អីនេះបងប្អូនគ្នានឹងតាមហ្នឹងទៅហ្នឹងហើយហើយយើងស្ដាយថងថាឲ្យ29វាមក30គុតចឹងស៊ីមកគ្រាប់ហើយលេខគឺយើងអត់បានត្រូវទេពុកម៉ែបងប្អូនគ្នាតាក់ទងនឹង3លេខហ្នឹងហើយតោះហើយឥឡូវយើងអត់មាននេះច្រើនទេពុកម៉ែបងប្អូនគ្នាយើងមានតែប៉ុណ្្នឹងទេការទៀងទាត់នៅតម្រុយហើយឥឡូវយើងចូលទៅថ្ងៃថ្មីតែម្ដងបងប្អូនគ្នាសម្រាប់ថ្ងៃទី14ប៉ុន្តែបងប្អូនគ្នាហ្នឹងឯងមុនចូលទៅតម្រុយថ្ងៃទី14ពុកម៉ែបងប្អូនគ្នាកុំភ្លេចជួយចុច Subscribe និងចុចជាវរួចបើកនៅរូបកណ្ដឹងហើយនឹងចុចមេដៃ like ឲ្យម្នាក់មួយម្នាក់មួយផងបងប្អូនគ្នាហ្នឹងឯងមេដៃឡើងលើណាពុកម៉ែបងយើងទៅដល់នឹងតម្រុយគឺយើងអត់មានការបង់លុយអីទេហ្នឹងឯងអត់មានការបង់លុយប្រចាំថ្ងៃប្រចាំខែអីទេបងលុយបងប្រាក់អីចឹងណាបងប្អូនគ្នាអត់មានទេហ្នឹងហើយតែសុំមកវិញគាត់ទៅជួយចុចឲ្យមេដៃម្នាក់មួយម្នាក់មួយណាពុកម៉ែបងយើងតោះអញ្ចឹងតកតនឹងតម្រុយថ្ងៃថ្មីក៏មានបានត្រៀមរួចស្រេចសម្រាប់ធ្វើការចែកជូនពុកម៉ែបងប្អូនយើងតើគ្នាធ្វើការសងសំណាងតកតងនឹងថ្ងៃថ្មីនេះពុកម៉ែបងប្អូនគ្នាហ្នឹងហើយតកតងនឹងថ្ងៃថ្មីគឺយើងលេងនៅតោះយើងមាននៅអូកៅជាស្រ័យពុកម៉ែបងប្អូនគ្នាហ្នឹងហើយអីអូសែ40ពុកម៉ែបងប្អូនគ្នាហ្នឹងហើយ20យើងអូតដែរទេហើយតកតងនឹងលេខអូបើសិនជាពុកម៉ែបងប្អូនគ្នាអូម៉ោង4អត់ត្រូវយើងតដល់ម៉ោង6ណាបងប្អូនគ្នាយើងអូ40អូ20សម្រាប់ពីលេខត្រេងពុកម៉ែបងប្អូនគ្នាពីលេខត្រេងគឺយើងមាន ខ្សែគុតខ្សែអើបងខ្សែគុត48ហើយតកតងនឹង20ពុកម៉ែបងប្អូនគ្នាគឺយើងមាន24ហើយសម្រាប់ក្របបន្តទៀតពុកម៉ែបងប្អូនគ្នាហ្នឹងហើយគឺយើងមាននៅ0វ៉ែនតាអញ្ចឹងពុកម៉ែបងប្អូនគ្នាអាចធ្វើការលេងបានណាបងប្អូនគ្នាហើយស្រឡាញ់អីលេងហ្នឹងទៅបងប្អូនគ្នាបើសិនជាម៉ោងបើសិនជាលេងម៉ោង9អត់ត្រូវយើងបន្តដល់ម៉ោង6ហើយលេងចាក់ត្រង់គុណត្រឡប់ណាបងប្អូនគ្នាចាក់ត្រង់គុណត្រឡប់តោះហើយតើតនឹង3លេខគឺយើងមាន0ខ្សែគុត0ខ្សែគុតអញ្ចឹងពុកម៉ែបងប្អូនគ្នាអាចលេងបានលេងលេងបានហូ A B C D គឺលេងបានគ្រប់ប៉ុស្តិ៍ណាពុកម៉ែបងប្អូនគ្នាចឹងតើតនឹងតម្រុយថ្ងៃថ្មីគឺមានតែប៉ុណ្្នឹងទេជូនពរពុកម៉ែបងប្អូនគ្នាសំណាងល្អហេងហេងត្រូវត្រូវចំចំដល់គ្នាបងប្អូនគ្នាខ្ញុំភ្លេចដូរថ្ងៃអធិស្ឋានបងប្អូនគ្នាភ្លេចដូរថ្ងៃតាថ្ងៃ14បងប្អូនគ្នាខ្ញុំភ្លេចដូរថ្ងៃប៊ីហ្នឹងហើយអញ្ចឹងតើតនឹងតម្រុយគឺមានតែប៉ុណ្្នឹងទេហើយអរគុណពុកម៉ែបងប្អូនគ្នាមែនទែនសម្រាប់ការចូលចិត្តតាមដាននៅតម្រុយ admin អញ្ចឹងមានតែប៉ុណ្្នឹងណាសូមអរគុណសូមជម្រាបលាបាយបាយ។